សម័យពួកយើងសម័យស្អាតគេពាក់ចាំ សម្បត្តិមួយមើល អូទៅយើ អេពួកនេះប៉ាត់អាចឹងហ៎ ដៃទាញទៅបាន ចាំ បានណា ណាស់តែអីអឺលៀននេះបែក អឺមកតែកអត់ទីមួយ ហើយលុយយើងតែយើងចង់យកធ្វើអីក៏បានមិនដូចអ្នកខ្លះចាយលុយម៉ែសុំលុយម៉ែទិញគ្រឿងអលង្ការហើយយកមកអួតគេហ្នឹងហើយអត់មានសមត្ថភាពរកលុយទិញគ្រឿងអលង្ការបែបខ្លួនឯងហ្នឹងហើយយកលុយម៉ែទិញហ្នឹងហើយដើរអួតគេធ្វើចឹងដើម្បីអីឆ្ងល់នេះ ចាំម៉ែអោសោះ ម៉ែឪនៅខំរកលុយនៅទេហ៎ហើយកូននេះចេញមកចរិតដើរអួតគេយកហ្មងណាចេញមកលយហ្មងហើយអត់មានអាណិតម៉ែឪនៅទេហង មែនហើយមួយទៀតពួកខ្ញុំធ្វើការនំពេញមែនតែក៏ដែរបានឆ្លុះទឹកសិនដែរ មិនដូចឯងអ្នកស្រែតែសម្ដែងនិយាយចេញមកឡងលយឡងហៃសូ អត់មានចេះគោរពគេឯងបន្តិចហ្មងណាមកមកមើលតាអើយខឹងអាមិញបានជ្រុលផ្ទះបានផ្ទះហ្មងនេះគុំបងបងខាត់នេះនេះ បានហើយមួយបានហើយ ហើយយើងគ្មានពេលនិយាយមួយនាងឯងអត់ប្រយោជន៍យើងទៅផ្ទះហើយបើមានពេលទៅលេងគ្រូក្បាលចេញហង ណែនាងឯងល្អដែរកុំសំដីលយពេកប្រយ័ត្នទុំដីហ្នឹងទៅ យើងនិយាយលយតាំងដើម ដឹងថាតំបន់ហ្នឹងតំបន់របស់យើងអត់គុំនិយាយលយពេក យើងមិនតំបន់នៅទីនេះណាណាមិនស្គាល់យើងមិនតំបន់ ប្រយ័ត្នចេញពីកន្លែងហ្នឹងអត់រួចគ្រាន់ យើង ប្រាប់ មិនខ្វល់តាមតំបន់ណាគេតំបន់ណាគេប៉ុន្តែជាផ្លូវយើងយើងទៅផ្ទះបើមានពេល អើយខ្នាញ់មិនដឹងមែនតា មែនតា ចាំមើលតែជួបនៅសង្ក្រានណាអត់ឲ្យរួចខ្លួននេះ តែនៅតិចតិចខ្ទប់គៀនហ្នឹងមក តោះ ថ្ងៃនេះតែងខ្លួនស្អាតប៉ុណ្ណឹងឯនេះអឺគាត់រត់ទៅបបួលក្មេងៗនាំគ្នាទៅលេងបោះឈូងហើយនឹងលេងបោះអង្គញ់នៅវត្តបែបប្រពៃណីម្ដងចាំមើលពួកគាត់ដឹងនៅអត់ទេនេះតែងខ្លួនប៉ុណ្ណឹងស្អាតហ្នឹងមើលទៅអូយពិតជាសប្បាយចិត្តណា អូយស្រួលទៅណា គាត់ទៅលេងខោនៅវត្តណានេះអូយ សម័យហ្នឹងឯងទៅអែលចឹងទៀត អញគាត់ទៅលេងខោវត្តណាហ្នឹងអូ អត់ទេទាន់សម័យដូចយើងទេមែន មែននៅសម័យហ្នឹងសម័យចានស៊ី ចានហ្វីគេពេលស្លៀកពាក់ចេះមិនគេស្លៀកពាក់ចឹងទេអូយដូចជំនាន់ណា មែនអត់តសម័យស តែងខ្លួនបុរាណបុរាណណែម៉ាក់ តែខ្លួនដូចពួកខ្ញុំវិញដែរបានហៅចានស៊ីចឹងណាយូរវ័យអើយ ពួកខ្ញុំហ៎តាណាក៏គេមើលតាណាក៏គេមើល ហើយពាក់ចង់ទៅមើលទូរខោហ្នឹងអើយ ដៃហ្នឹង ណែពួកឯងពួកយើងណាគួរតែស្លៀកពាក់បែបនេះព្រោះអីយើងចូលឆ្នាំថ្មីហើយហើយណាមួយវាជាឈុតប្រពៃណីផងយើងមិនដូចពួកឯងស្លៀកពាក់អញ្ចឹងវាខាតបងដឹងអត់ហើយប្រយ័ត្នតអត់ចេះថែផនខ្លួនឯងចាត់គេមកយកបាត់ពួកឯងស្ដាយក្រោយវ័យពួកយើងប៉ុណ្ណឹងណាពួកយើងគួរតែចេះថែរក្សារបស់ខ្លួនឯងដឹងអត់ពួកឯងដឹងអត់ពួកឯងអត់ធ្វើអញ្ចឹងទេអត់ល្អទេហើយបើពួកឯងចង់ទៅសង្ក្រានមួយខ្ញុំល្ងាចនេះនៅវត្តអញ្ចឹងពួកឯងទៅមួយខ្ញុំបានដឹងអត់ ទៅបានគ្នាច្រើនហើយស្លៀកពាក់ឲ្យស្អាតដឹងហ៎ធ្វើខ្លួនឲ្យបែបនេះកុំធ្វើអញ្ចឹងអីគ្មានណាគេនេះទេវាខូចប្រពៃណីផងយើងយើងជានារីខ្មែរយើងគួរតែស្លៀកពាក់បែបប្រពៃណីផងយើងដឹងអត់វាជារបស់ផងយើងហើយជនបរទេសក៏គេចាប់អារម្មណ៍មកលើសម្លៀកពាក់ផងយើងដែរតែបើយើងអត់ចេះថែច្បាស់ណាស់ថ្ងៃណាមួយគេមកយកផងយើងយើងត្រូវតែស្លៀកហើយបង្ហាញពួកឲ្យឈុតយើងនៅស្អាតស្អាតច្រើនមែនតើដឹងនៅ ថ្ងៃនេះចាយស្លៀកឈុតប៉ុណ្ណឹងអូនមើលមកថាអត់តំណងអត់សមប៉ុន្តែឈុតយើងមានច្រើនមែនតែនបងអូនស្អាតស្អាតណាស់ហើយល្ងាចហ្នឹងយកល្អយើងចូលរួមស្លៀកបែបហ្នឹងទាំងអស់គ្នាទៅអូខេបានអត់ពូបងឃើញអូននៅក្មេងៗតែអូនគួរតែចេះអភិរក្សរបស់ខ្លួនឯងដឹងអត់កុំឲ្យគេចាំគេមកយកហើយស្ដាយក្រោយណា អូយបុរាណពេកហើយតសម័យស សម័យពួកយើងសម័យស្អាតគេពាក់ចឹងហើយ តែចុះបើមានអ្នកប៉ែមិនសើមិនពាក់ដូចអមឯងចឹងទេ ពួកខ្ញុំណាដើរទៅដើរតាមផ្លូវប្រុសប្រុសរោមពងចង់តាមណា មិនដូចអមឯងណានេះដល់20ជុំគេមិនទាប់ប៉ាថងនេះ តែងខ្លួនបុរាណបុរាណគិតថាមានតែគេចាំមើលមែនម៉ាក់អត់មានតែគេចាំទេ ពួកឯងនិយាយមិនស្ដាប់សោះដល់ពេលអាងគេយកបាត់បានធ្វើស្ដាយក្រោយ យើងយកទៅមកយកខ្វល់ហង ញ៉ាប់អឺពួកឯងបងចន្ទថា អូបងចន្ទថាអូនយកសួរបង ចាជម្រាបសួរអូពួកយើងមកវិញហ៎ ចាបង អូខេអញ្ចឹងចាចង់ថាពពួកពួកយើងងាកហ្នឹងទៅលេងសង្ក្រាននៅវត្តយើងនៅជិតផ្ទះហ្នឹង អឺពួកយើងទៅនិយាយហើយមិនតាបងថាមកវិញល្ងាចគឺទៅដើរលេងនៅវត្តហ្នឹងមកហើយវត្តយើងមានតែគេលេងខ្លះបង អូមានលបែងប្រពៃណីផងយើងរបស់ខ្មែរយើងហ្នឹង នឹង ណា ដោយសារពុកបងឯងគាត់នៅវត្តចឹងទៅ យើងសួរសួរគាត់ទៅយើងគាត់ដឹង OK មានច្រើនអូនហើយទៅពេលយើងទៅហ្នឹងល្ងាចហ្នឹងចាំយើងទៅទាំងអស់គ្នាហើយស្លៀកពាក់ហើយថែរក្សាបែបប្រពៃណីផងយើងណា ចាបង ល្បែងផងយើងមានច្រើនមែនតែនណា OK អរគុណច្រើនណាស់អញ្ចឹងបងក៏ជម្រាបលាពួកអូនទាំងអស់គ្នាដែរហើយយើងទៅផ្ទះរៀងខ្លួនទៅចាំល្ងាចចាំជួបគ្នានៅបង ចាបងសិនហើយបង ចា លបងមិនម៉ានហើយអត់ឃើញស្រីដើរកាត់អីមួយទេបង ចាញ់មិនដល់បងគេអត់ទាន់មកហងណា អត់មកទេឆ្នាំណាអី អើមែនតាអើយចាំតិចទៀតមកអាឡូបាន1 2ម៉យអាឡូខាតអា មែនទេលបងកំដរដល់កន្លែងចាំមើលទីទៀតសិនទៅមិញបានមួយម៉យហើយគេជេរទៀត ចាំដូរទៀតចាំដូរ អូខេ មែនមែន បានបងហេប្រុសស្អាតហ៎អូយអូយមួយពណ៌ក្រហមស្អាត យើងចូលទៅតចង់ឲ្យគេប៉ាម្សៅដល់នេះអូយ អូយបងហាផាទៀតប៉ាខ្លាំងខ្លាំងមែន សម្បត្តិមួយមើលហេពួកនេះប៉ាត់អញចឹងអត់មានប៉ាស្រីស្រីចឹង ដៃទាញទៅបាន ចាំបានណា ខេមានទៀតខេដល់លុយគាត់តាតាមនេះគាត់ហេយកបង អូយសុបាយជាងនេះបានលងមួយសាក់ពំខុតប៉ាយើង អូយមែនតា ឡើងប៉ា ហើយហើយគាត់ឡើងសម្បាច់ឡើងទាញពណ៌យើងអូយ មើលមកមើលមកមែនហើយតែស្អីអីអឺនេះផ្លែកអឺមកផ្លែកអឺទីមួយអូយម៉ែចៅអូយធ្វើម៉េច ម៉ែយូរម៉ៃនេះមកយើង អូយទីក្នុងវត្តអើយភ័យអូ អូយខំមកយើងអូយ អឺអាកាទេត្រឹមពួកវាវិញអាកាទេខំក្រាស់អីហូបចេញមកចរិតចោលហ្មង យើងអត់ដឹងធ្វើមកជាយើងខុយយើងខ្លាចម៉ែយើង តើលើតើ ផ្ទះនេះ ធ្វើដូចចាំយូរដល់ដល់កាលមកនេះអត់ទាន់ឃើញមកចាំមិនក្តៅអី ចាំយូរនៅ ចាំយូរឯតាហើយយូរមែននៅធ្វើគេយូរមែនគ្នាយើង ហើយធ្វើខ្លួននេះ ស្រីស្រីគេធ្វើខ្លួនចឹងហើយ ហ្នឹងហើយ ប៉ុណ្ណឹងស្អាត បានហើយមកយាយ កាត់អីពួកឯងកាត់អីហ្នឹងនេះបាត់ខ្សែកនេះបាត់ខ្សែដៃអស់ហើយពួកឯងកាត់អីហ្នឹងពួកខ្ញុំទៅលេងតាមម្សៅនៅភូមិខាងលិចយកហើយពួកអាហ្នឹងវាលួចច្រឡំដល់ខ្សែកខ្សែដៃអស់លេងហើយហ្នឹងហើយយើងនិយាយចិត្តស្ដាប់ទេឯងមានអីពាក់សញ្ញាយើងឥឡូវឯងដឹងប្រឹងហើយ ចឹងខ្ញុំចង់ផ្ដាំទៅពួកស្រីស្រីទាំងអស់គ្នាបើសិនជាទៅលេងសង្ក្រាននៅវត្តគួរណាតែកុំពាក់របស់របរនៅតាមខ្លួនតែពេលពាក់របស់របរតាមខ្លួនទៅគឺគេបន្លំយកគឺអត់ដឹងខ្លួនដូចពួកខ្ញុំចឹង ពួកខ្ញុំមកពេលមានបនធំធំអីមួយពួកខ្ញុំអត់ដែលពាក់អីមិនមែនដោយសារពួកខ្ញុំអត់មានទេតែពួកខ្ញុំចង់សញ្ញាឯង ហើយអញ្ចឹងចាំរឿងអស់ហ្នឹងចាំចាជួយនិយាយជាមួយឲ្យហើយជួយដោះស្រាយឲ្យសង្ឃឹមថាពួកយើងអាចនឹងបានរបស់ពួកយើងមកវិញហើយក៏លើកក្រោយពួកយើងកែប្រែខ្លួនឯងយល់អត់អត់ទៅធ្វើអញ្ចឹងទៀតទេបើមិនទៅចូលរួមជាមួយចែល្ងាចហ្នឹងនៅវត្តទាំងអស់គ្នាទៅណាហើយទៅផ្លាស់ប្ដូរសម្លៀកបំពាក់ឲ្យសមរម្យមក ចាបងខ្ញុំពិតជាសុំទោសបងខ្លាំងណាស់ដោយសារឲ្យលើកមុនខ្ញុំជួបបងហើយខ្ញុំនិយាយអត់ល្អមួយបងថាបងស្លៀកពាក់អីបែបចឹងមិនមែនជាឲ្យដោយពួកខ្ញុំតាន់សម័យតាន់សម័យខ្ញុំពិតជាសុំទោសពួកឲ្យពួកបងខ្លាំងមែនតើហើយក៏សុំទោសស្រីនាងហើយនឹងពិសីខ្លាំងណាស់ឲ្យដែលពួកខ្ញុំនិយាយថាឲ្យពួកអ្នកនៅភ្នំពេញអត់មានគ្រឿងអលង្ការពាក់ដោយពួកខ្ញុំហើយខ្ញុំសុំទោសពួកបង អី ខ្លាំង ទេសំខាន់អត់ទៅចេះចេះកែអត់អីទេ ឲ្យទៅពួកយើងចេះកែប្រែទៅបានហើយហើយយើងទៅផ្ទះទៅហើយស្លៀកពាក់ខោអាវទៅចាំយើងទៅវត្តទាំងអស់គ្នាណា យើងកែប្រែលឿននៅចា OK អញ្ចឹងយើងនាំគ្នាទៅដោះស្រាយរឿងហ្នឹងឲ្យហើយសិនហើយចាំយើងនាំគ្នាមកវិញស្លៀកពាក់ខោអាវហើយចាំទៅវត្តតាមក្រោយតោះទៅមួយ ចាអរគុណបង ចាចា មកបានមួយម៉យទៀតដឹងគ្រប់ទឹកមក